Apple បានប្រកាសចេញប្រព័ន្ធប្រតិបត្តិការ iOS 9.3.6 និងប្រព័ន្ធប្រតិបត្តិការ iOS 10.3.4 សម្រាប់ឧបករណ៍ចាស់ចាស់ដើម្បីរក្សាទីតាំង GPS និងការបរិច្ឆេទត្រឹមត្រូវសួស្តីប្រិយមិត្តអស់គ្នាស្វាគមន៍មកកាន់ Channel AppSoul Apple បានប្រកាសចេញប្រព័ន្ធប្រតិបត្តិការ iOS 9.3.6 និងប្រព័ន្ធប្រតិបត្តិការ iOS 10.3.4 សម្រាប់ឧបករណ៍ចាស់ចាស់រួមជាមួយនឹងការប្រកាសចេញជាផ្លូវការនៅ iOS 12.4 ប្រមាណថ្ងៃមុននេះការធ្វើបច្ចុប្បន្នភាពរួមបញ្ចូលការជួសជុលដើម្បីរក្សាទីតាំង GPS និងការបរិច្ឆេទពេលវេលាបានត្រឹមត្រូវចាប់ផ្ដើមពីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2019Model iPhone និង iPad មួយចំនួនបានផលិតនៅក្នុងឆ្នាំ2012មុននឹងតម្រូវឲ្យមានការ update iOS ដើម្បីរក្សាទីតាំង GPS ត្រឹមត្រូវនិងរក្សាការបរិច្ឆេទពេលវេលាបានត្រឹមត្រូវដូចគ្នាបញ្ហានេះគឺកើតឡើងដោយសារបញ្ហាប្រព័ន្ធពេលវេលា GPS ដែលបានចាប់ផ្ដើមជះឥទ្ធិពលដល់ផលិតផលដែលអាចប្រើប្រព័ន្ធ GPS ពីក្រុមហ៊ុនផលិតផលផ្សេងទៀតនៅថ្ងៃទី6ខែមេសាឆ្នាំ2019ហើយខាងក្រោមនេះគឺជាឧបករណ៍ដែលរងផលប៉ះពាល់នឹងការធ្វើបច្ចុប្បន្នភាព firmware របស់ពួកគេគឺរួមមានប្រព័ន្ធប្រតិបត្តិការ iOS 10.3.4 មានដូចជា iPhone 5 iPad ចំនួនទី4ទាំង Wi-Fi និង Cellular ចំណែកឯប្រព័ន្ធប្រតិបត្តិការ iOS 9.3.6 រួមមានដូចជាទូរស័ព្ទ iPhone 4S iPad Mini ចំនួនទី1ទាំង Wi-Fi និង Cellular iPad 2ទាំង Wi-Fi និង Cellular ហើយនិង iPad ចំនួនទី3ទាំង Wi-Fi និង CellularCellular នឹងគឺជាបណ្ដាញសេវាទូរស័ព្ទដៃដែលផ្ទាល់ដែលប្រើ SIM របស់យើងនឹងគួរកត់សម្គាល់ថាក្រុមហ៊ុន Apple បានបញ្ចេញប្រព័ន្ធប្រតិបត្តិការ iOS 9.3.5 នៅខែសីហាឆ្នាំ2016និង iOS 10.3.3 នៅខែកក្កដាឆ្នាំ2017កាលពី2និង3ឆ្នាំមុនយោងតាមការអនុវត្តជាប់លាប់របស់ក្រុមហ៊ុន Apple យូរៗទៅឧបករណ៍ចាស់ៗនឹងលែងត្រូវបានគ្រប់គ្រងដោយប្រព័ន្ធប្រតិបត្តិការថ្មីហើយឈានជើងចូលទៅក្នុងជួរលុបបំបត្តិបន្តិចម្ដងបន្តិចម្ដងប៉ុន្តែការធ្វើបច្ចុប្បន្នភាពពេលនេះបង្ហាញថាក្រុមហ៊ុន Apple មិនបានភ្លេចពីចំនួនអ្នកប្រើប្រាស់ឧបករណ៍ចាស់ចាស់មួយចំនួនតូចនេះទេហើយនឹងបន្តបញ្ចេញនៅដំណោះស្រាយសុវត្ថិភាពបន្ទាប់ពីជប់ប្រើប្រព័ន្ធនេះអស់រយៈពេលជាច្រើនឆ្នាំហើយប្រសិនបើអ្នកនៅកំពុងប្រើឧបករណ៍ចាស់ចាស់ទាំងអស់នេះអ្នកអាចដំឡើងនៅលើទូរស័ព្ទរបស់អ្នកទាំងអស់គ្នាផ្ទាល់តាមរយៈ OTA ឬក៏ធ្វើបច្ចុប្បន្នភាពជាមួយនឹង EC Flash នៅលើ Siri Tool ក៏បានដែរហើយអ្នកទាំងអស់គ្នាអាចរកបាននៅដំណរសម្រាប់ Download Firmware នៅខាងក្រោមវីដេអូរបស់ខ្ញុំអ្នកអាចទាញយកតាមទៅលើ model ទូរស័ព្ទដែលអ្នកទាំងអស់គ្នាកំពុងតែប្រើអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចចុច Subscribe ហើយដាក់រូបកណ្ដាស់ដើម្បីទទួលបាន notification រាល់ពេលដែលខ្ញុំ upload វីដេអូថ្មីហើយខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅវីដេអូក្រោយ